បាទស្អាតទេពុកម៉ែបងប្អូននេះគឺជាម៉ូតថ្មីហើយបាទម៉ូតថ្មីម៉ូតកាចំប៉ាបាទដូចខ្ញុំជម្រាបពុកម៉ែបងប្អូន25ខែក្រុងអញ្ចឹងមុនយើងធ្វើយើងគូឌីហ្សាញសិនបាទគូឌីហ្សាញហើយពុកម៉ែបងប្អូនបាទពេញចិត្តអូខេហើយបានយើងយកទៅចាក់ពុកម៉ែបងប្អូនណាហើយពិសេសដែលពុកម៉ែបងប្អូន25ខាត់ក្រងតែងតែរកជាងដែលមានទំនុកចិត្តគឺយើងធ្វើហើយយើងថ្លឹងទម្ងន់ត្រឹមត្រូវបាទយើងថ្លឹងទម្ងន់ហើយពុកម៉ែបងប្អូនចង់បានផ្លាទីនទឹកអំបោកលាស់គឺទឹកអំបោកលាស់ពុកម៉ែបងប្អូនឃើញហើយបាទគឺយើងរស់ស៊ីដោយភាពស្មោះត្រង់និងធ្វើឲ្យពុកម៉ែបងប្អូនកាន់តែមានទំនុកចិត្តបាទពេជ្រជាអេគឺយើងពេជ្រជាអេអត់មានថាពុកម៉ែបងប្អូនកំងពេជ្រជាអេហើយដាក់ស្នាយអីណាពុកម៉ែបងប្អូនណាបាទមុននឹងទៅយើងមានម៉ាស៊ីនតេស្តបាទម៉ាស៊ីនតេស្តជូនពុកម៉ែបងប្អូនបាទមុននឹងយកទៅពុកម៉ែបងប្អូនណាបាទហើយអរគុណមែនតែនសម្រាប់ការគ្រប់គ្រងរបស់បងប្រុសបាទនៅប៉ោយប៉ែតបាទអរគុណមែនតែនសម្រាប់ពុកម៉ែបងប្អូន25ខាត់ក្រងតៃតៃគ្រប់គ្រងនៅស្នាដៃជាតិផ្លាក់ម៉ែនេះបាទខ្ញុំបាទសូមអរគុណសូមជម្រាប